សុំទៅដើរលេងមួយសង្សារខ្ញុំតិចគាត់ថានំទៅដើរលេង លេងណា ឈ្មោះដូចជាអូឈ្មោះអំណាក់ ថ្ងៃនេះនៅមើលតូបអត់មានរត់តោរញ៉េរញ៉ៃជាមួយអាគីបាញ់ណាទៀតទេណា សុំថើបមួយមក អេកាច់ជួយអើថេបងស្រីអញហ្នឹង អឺអញមានធ្វើស្អីអញមើលមកគាត់ដែរប្រឡាក់ស្អីហ្នឹងមិញអូនអញចេញទៅក្រោយអត់ហើយអញ្ចឹងបងសុំថើបយក power មួយមកអូនអូផុតពីអាចចេញបងអញអញដឹងនិយាយថាម៉េចទេអាអញឆ្ងល់ខំអាណិតវាអើយដល់ផ្ទះធំជាងឯងទៅផ្ទះដល់កហ្មង ខ្ញុំសុំទៅដើរលេងមួយសង្សារខ្ញុំតិចគាត់ថានំទៅដើរលេង លេងណា ទៅផ្ទះអ៊ំគាត់ខ្ញុំមិនដឹងតែថាឮថាឈ្មោះដូចជាអូឈ្មោះអំណាក់ អេអមណាក់ណាអញដើរមួយវាមកជាតិមិនដែលស្គាល់ថាអមវាមានឈ្មោះអមណាក់បងឯងកុំជឿវាសោះវាបោកឯងទេ អើយបងឯងកុំចេះតែនិយាយ អញដើរមួយវាតាំងពីវាដើរស្រាលរហូតដល់វាថងប្រពន្ធអញអញដឹងអស់ហើយចរិតវានោះកុំចាញ់បោកវាបងឲ្យទៅឯង ទៅលេងផ្ទះអ៊ំគាត់សឹងគាត់ច្បាស់លាស់មួយខ្ញុំមិនគាត់នាំខ្ញុំទៅលេងផ្ទះអ៊ំគាត់ចា ច្បាស់លាស់អានឹងច្បាស់លាស់ឯងស្គាល់វាប្រហែលខែច្បាស់លាស់ហ្នឹង អូវាបានមួយអាទិត្យតែ អើមួយអាទិត្យច្បាស់លាស់អីក្បាលមកកញ្ញលើអញវាបញ្ចុះបញ្ចោឲ្យខ្លះថ្នាក់ឯងដល់ថ្នាក់ហ្នឹងឯងកុំអញ្ចឹងខ្លួនជាស្រីទេនៅផ្ទះនៅសបែងរៀបចំមើលបាយទឹកអីឲ្យបងហូបឲ្យទៅដើរលេងមួយវាទៅស្អី អេអានោះអេអញអញសុំបងឯងទៅលេងទៅអ៊ំណាអញតិច ណាជីងអញដើរជាមួយឲ្យម៉ាយ៉ោអញដើរឮថាផ្ទះអមម៉ាមានឈ្មោះអំណា អេអត់មែនផ្ទះអ៊ំណានោះក្បែរក្បែរផ្ទះអញហ្នឹង អញមិនដែលឃើញ អត់ដែលឃើញ ចុះក្នុងឆាប់យើងយើងនិយាយមួយវាសិន ហើយឲ្យបងឯងចូលផ្ទះស្អី ចុះសិនទៅមិនអញចង់និយាយមកតែពីរនេះ អឺអានេះ ណែថ្ងៃមុនថ្លៃថ្នោតថ្លៃស្រាហើយទិនសងអញណា ហេឯងថ្លៃស្រាទុំមកឡៃចឹងមកអញអញសុំបងឯងទៅផ្ទះអ៊ំណាតិចតើ តែឡើយឯងដើរលេងកន្លែងផ្សេងក្រៅពីផ្ទះអំណាក់បានអត់ អេកន្លែងផ្សេងតអត់កើតទេឯងខែខែភ្លៀងដល់ផ្ទះអ៊ំណាវាវាអត់សូវភ្លៀងគេអ៊ុំអញទេ អើអញ្ចឹងច្បាស់លាស់មួយអញផ្ញើ location ផ្ញើទីតាំងឲ្យអញតែមិនផ្ទះអំអញត្រូវបកអញប្រាប់ ជួយឯងទៅឯងឯងទៅខ្វល់ស្អីអញតែផ្ទះអ៊ំណាផ្ទះអ៊ំណាអើយឯងទៅខ្វល់ស្អី អើអញអនុញ្ញាតប៉ុន្តែសំ5លឹក 5លឹកអាចអីទេអញមានលុយប្រហែលនេះ ណែណែណែកុំនិយាយកលិចៗមកអញបើមិនមាន5សន្លឹកអញមិនឲ្យបងអញទៅអញខាតអញនិយាយតែប៉ុណ្្នឹងទេម៉ាត់ណាម៉ាត់ហ្នឹងហើយ តា5លឹកក៏បានដែរឲ្យតែបានទៅផ្ទះអ៊ំណាអញ បាយ QR ឬក៏បាយ អឺ QR QR ចាំផ្ញើអញមក ហេបានឥឡូវបាទអញព្រម អេអាកបាញ់យន្តនេះ រឹកថោកទៀតទេអាម៉ាក់ដឹងម៉ាក់បងថ្លៃដឹងបងថ្លៃក៏មកញ៉ៃញ៉ៃទឹកទៀសបាក់ធៀម មក បាញ់ចោលនៅ តោះ500ហើយណាអើយ កប៉ៅអើយមកចេញមកក្រៅ អានេះដល់លុយមុខលុយចុយយា ឯងក៏វាច្រើនបងអញមកហើយ តោះអូនតោះ កប៉ៅទៅមួយវាទៅប្រចាំចាប់ចៃមានរឿងអីប្រាប់បងផងអើអាជីង អី មើលបងអញផងប្រាប់ហើយ អេអញចេះដឹងអី អើវានឹងបងអញទៅដើរលេងបាត់ហើយឪវាប្រហែលជាទៅស្រែបាត់ដែរអញ្ចឹងនឹកបងស្រីវាទៅជួបអូនសិនអ អេតូបថ្ងៃនេះដូចស្ងាត់ដល់ហើយបាត់អាជីងចောက်បាត់អុយតាណាអស់ហើយកូន អឺឪឪទៅស្រែមែន ថ្ងៃនេះឪទៅនេះ អាជីងវាទៅដើរលេងទៀតហើយឪមិនដែលចេះនៅផ្ទះអីវាទេអាហ្នឹងហ៎ ហើយជុំមិនថាប្អូនមិនថាអីផងអាដាដា ខ្ញុំចុះដូចមិនដឹងឪថាវាវាថាខ្ញុំវិញហ្នឹងខ្ញុំដែរនិយាយឈ្នះវា ប្អូនយើងគួរតែស្ដាប់យើងខ្លះណាធ្វើបងស្រីគេអញ្ចឹងហ៎ហ៎ បើខ្ញុំនិយាយវាមិនស្ដាប់ខ្ញុំធ្វើមិនឪ ថ្ងៃនេះនៅមើលតូបអត់មានរត់តោរញ៉េរញ៉ៃជាមួយអាគីបាញ់ណាទៀតទេណាស្ដាប់ឪយើងនៅកំមុំផង ជំរាបសួរឪទៅណាដែរឪ អានឹងទៀតអូយអាអត់អីទេអាកូនអត់អី បាទ ឥឡូវទៅណាទៅណីនេះ នេះមកជួយមើលមីអូនមើលគីឡូរៀបចំអីវ៉ែវ៉ាន់អញ្ចឹងណាឪ អាឲ្យប្រកាសទេណា បាទមានអីខ្ញុំជួយគាត់តែរហូតហ្នឹង អាបើបានអញ្ចឹងឪក៏វាគួរឲ្យទុកចិត្តដែរ បាទខ្ញុំ ដោយសារកូនឪនេះវានៅកំមុំផង បាទបាទបាទឪបាទ អាធ្វើអីដឹងអីកូនឯងគួរយល់ហើយ បាទបាទយល់ហើយឪយល់ហើយយល់គ្រប់អញ្ជា ខ្លាចខ្មោចដូនតាផងណា បាទ ព្រោះឪនេះជាមនុស្សប្រុសដូចគ្នាឯងគួរយល់ហើយ បាទបាទយល់ហើយឪខ្ញុំមិនឲ្យធ្វើខុសប្រពៃណីទេ ហ្នឹង ខ្ញុំ ហើយ ទៅជួយគាត់ខ្ញុំជួយតែពេលយប់ខ្ញុំជួយតែពេលថ្ងៃពេលយប់ខ្ញុំជួយទាំងអស់ អើ ខ្វល់ទេ ល្អ បានជួយកូនអំ ល្អឯងទៅតែជែកទុំមុនសគាឯងនេះមកចប់ហ្មងអា អូបាទមិនហ៊ានទេឪមិនហ៊ានទេកូនមិនហ៊ានឯងខាតទេបង អាល្អអញ្ចឹង បាទ មីមីដាដាកូន ចាឪ កុំលេងសើចណាឪទៅហើយឪទៅហើយ សុំថើបមួយមក អេកាច់ជួយ អើថេបងស្រីអញហ្នឹង អឺអញមានធ្វើស្អីអញមើលមកគាត់ណាប្រឡាក់ស្អីហ្នឹងមិញ អូអានេះដល់អត់សូវស្រួលទេនេះ មិនស្រួលល្មិចចាយឆាប់មកវិញមិញហ្នឹង អេអញតែតែអ៊ំដាក់តា1ម៉ោងឬកន្លះម៉ោងអីហើយអញអត់មានយូរទេសាណាមើលវីអូនអេហត់ថើបទេមុខឯងមិញ ណែណែកុំចាត់តែប្រខូចអញណាអញ take care គាត់អញស្រឡាញ់គាត់ដាក់លើហឹងហ៎ ពើចយសិសិ take care មិញអាបាញ់មកអត់ទាន់ថើបខ្សឹកទេនេះ អញផ្ទះកំភ្លៀងឯងមកបានពីរម៉ាត់អញធ្វើចឹងយកមែនតើឡើយហ្នឹង ចុះឯងឯដើមអញអញដឹងអី ទៅបានហើយកុំនិយាយច្រើនមកលើមានបាយស៊ីអញសុំស៊ីបាយផ្ទះអញមកពេលពេលបងស្រីអញបាយអើមែនតើបាយខ្ញុំដល់ណា តដាក់ដាក់ទៅត ទៅ កាប់មាត់កាប់ទីអីស៊ីទៅខ្វល់អីអាយូរយូរបាយជុំគ្នាម្ដង ទៅអូអានេះអូនអាចចេញទៅក្រោយអត់ហើយចឹងបងសុំថើបយក power មួយមកអូនអូផុតពីអាចចេញបងអញអញដឹងនិយាយថាម៉េចទេអា មកឯងចង់ធ្វើអីហ្នឹងកូនកំមុំគេខូចនៅតែខូចដដែលមកជួយរៀបចំនេះឆ្នៃ អរ៉ៃញ៉ាអើយ